អភិបាលខេត្តកំពង់ស្ពឺប្រមានដកតំណែងប្រធានមន្ទីរនិងអង្គភាពពាក់ព័ន្ធមួយចំនួនដែលខិលខូចអិច្ចអាដាមជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តកំពង់ស្ពឺបានប្រមានដកតំណែងប្រធានមន្ទីរអនុប្រធានអភិបាលក្រុងស្រុកមន្ទីរខិលខូចមួយចំនួនដែលចាត់ទុកលោកជាតុក្កតានិងជាទីងងដែលទាំងវើរបស់អស់លោកប្រព្រឹត្តកន្លងមកអិច្ចអាដាមអភិបាលខេត្តប្រមានបែបនេះគ្រាដែលអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពខេត្តកំពង់ស្ពឺកាលពីថ្ងៃទី30ខែសីហាឆ្នាំ2024នេះនឹងមានការអញ្ជើញចូលរួមពីលោកអភិបាលរងខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពពាក់ព័ន្ធនិងមន្ត្រីរាជការចូលរួមប្រមាណជិត400នាក់នៅសាលប្រជុំសាលាខេត្តកំពង់ស្ពឺនេះឱកាសនោះឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តកំពង់ស្ពឺបានសង្កត់ធ្ងន់ថាសូមគុំយកឯកឧត្តមមកធ្វើជាតុក្កតាឬទីងមុងសម្រាប់លេងសើចឲ្យសោះព្រោះប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តនិងអស់លោកស្រីអនុប្រធានមន្ទីរលោកស្រីប្រធានការិយាល័យមួយចំនួនទៀតត្រូវពិនិត្យមើលនៅរាល់ឯកសារឡើងវិញមុននឹងដាក់ជូនឯកឧត្តមបណ្ឌិតពិនិត្យសម្រេចមិនមែនធ្វើម្ដងហើយម្ដងទៀតសម្រេចតែនឹងចិត្តនោះទេឯកឧត្តមបណ្ឌិតមានប្រសាសន៍បន្តថាចំពោះបញ្ហាសន្តិសុខស្ដាប់ធ្នាប់សាធារណៈរឹតបន្តឹងច្បាប់ចរាចរណ៍ធ្វើឲ្យភូមិនីមួយៗឃុំសង្កាត់នីមួយទៅមួយជាតំបន់គ្មានចរាចរណ៍គ្រឿងញៀននិងប្រើប្រាស់គ្រឿងញៀនលុបបំបាត់គ្មានទំនើងជាដើមក្នុងនាមជាអាជ្ញាធរនៃរដ្ឋបាលខេត្តលោកនឹងដាក់វិធានការយ៉ាងតឹងរឹងចំពោះជនអគតិមួយចំនួនដែលញុះញង់បង្កចលាចលធ្វើឲ្យវឹកវរខូចសណ្ដាប់ធ្នាប់នៅក្នុងខេត្តត្រូវតែលុបបំបាត់ឲ្យទាន់ពេលវេលានិងប្រើរូបភាពផ្សេងៗត្រូវតែការពារឲ្យបានពាក់ព័ន្ធនឹងបញ្ហារំលោភបំពានការកាន់កាប់ទ្រព្យសម្បត្តិរបស់រដ្ឋដូចជាដីធ្លីប្រឡាយបឹងបួរអូព្រែកត្រូវតែសិក្សាស្រាវជ្រាវដើម្បីវៃមុខយកមកប្រមានក្នុងករណីមិនរៀងចាល់និងត្រូវដកចោលជាពិសេសមន្ទីរពាក់ព័ន្ធដូចជាមន្ទីរធនធានទឹកនិងអតុនិយមមន្ទីរសាធារណការនិងដឹកជញ្ជូនមន្ទីរអភិវឌ្ឍជនបទនិងមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពង់ស្ពឺអាចឧត្តមបន្តទៀតថាបើយោងតាមប្រសាសន៍របស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានឹងត្រូវដាក់ចេញគោលការណ៍ផ្ដល់ដីសម្បទានសង្គមគិច្ចជូនប្រជាពលរដ្ឋណាដែលពុំមានដីពិតប្រាកដដូចនេះសូមឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការការពារដីរបស់រដ្ឋដើម្បីផ្ដល់ជូនដល់ប្រជាពលរដ្ឋដែលពុំមានដីពិតប្រាកដផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education